យក្រែនប្រកាសដល់ថ្នាក់ដែលថានឹងផលិតអនុអាវុធដូចគ្នាខ្លួនឯងអូហូរឿងនេះគួរឲ្យភ្ញាក់ផ្អើលទេទៀតតើវាអាចកើតបានទេក្នុងនោះអ្វីដែលអ្នកជំនាញអ៊ុយក្រែននេះមិនមែនលោកសេលស្គីគាត់ប្រកាសទេណាដល់អត់ទាន់លោកសេលស្គីទេគាត់ថាជំនាញរបស់ជំនាញខាងអាវុធយុទ្ធភពកររបស់អ៊ុយក្រែនបានលើកឡើងថាប្រសិនបើអង្គការ NATO នៅតែពន្យាមិនទាន់ទទួលអ៊ុយក្រែនចូលជាសមាជិករបស់អង្គការ NATO ពេញមុខពេញមាត់ទេនោះអ៊ុយក្រែននឹងបង្កើតនុយក្លេអ៊ែរខ្លួនឯងដើម្បីការពារប្រទេសចំណុចនេះធ្ងន់ទេណាបាទតើវាជាការផ្សាយបញ្ចេញព័ត៌មាននេះដើម្បីបញ្ញាក់អារម្មណ៍អាមេរិកឬក៏រុស្ស៊ីនៅក្នុងនាមថាខ្លួនវាជាប្រទេសតូចមួយមែនក៏ប៉ុន្តែមានលទ្ធភាពនឹងធ្វើអាវុធនុយក្លេអ៊ែរបាននិយាយកូរ៉េខាងជើងកំពុងតែបន្ថែមទៀតកូរ៉េខាងជើងក៏មិនតែបានអាវុធនុយក្លេអ៊ែរនឹងទេក៏មិនខ្ចប់យូរឲ្យទៀតអញ្ចឹងអាវុធនុយក្លេអ៊ែរនេះដោយខ្ញុំបាទធ្លាប់បានជម្រាបជូនអញ្ចឹងគឺវាបានត្រឹមតែថាគម្រាមគ្នាតែប៉ុណ្្នឹងឯងឥឡូវនេះប៉ារ៉ាម៉ាណូនេះរោងចក្រអគិសនីប្រើធម្មពលប៉ារ៉ាម៉ាណូដែលមានរោងចក្ររៀងៗខ្លួននៅអ៊ុយក្រែនក៏មាននៅរុស្ស៊ីក៏មាននៅប្រសិនបើថាចង់ប្រើមែនទែនមិនបាច់ទៅផលិតនាំអំពីបាក់អស់លុយអស់កាក់ឯច្រើនទេចាំតែថាបតក់តែក្របបែកមកក្របទៅនោះដ្រូនមួយហោះចូលទៅអានោះនោះអាសសនោះចូលទៅនោះទៅចូលកំពង់នោះនោះហើយកន្លែងនោះគ្នាអែគេហើយនោះចូលទៅភ្លុចផ្ទុះពឹងខ្ទេចអស់ទៀតតំបន់នៅជិតនឹងរុស្ស៊ីអូតែប៉ុណ្ណេះទៀតអត់សល់ទេទៀតមកជាហៀងរុស្ស៊ីនឹងគឺទៅវាអ៊ីស៊ីមកទៀតនេះចាំចាំបាច់អីទៅផលិតចាំបាច់អីទៅធ្វើគ្រាន់តែប្រសិនបើថាអ៊ុយក្រែនមកដល់ពេលដល់កុនមែនទែនទេណាបាទដល់ពេលដែលថារុស្ស៊ីដាក់ខ្លាំងមែនទែននិយាយគ្នាលែងស្ដាប់ហើយឬក៏រំលោភដល់ជាតិអស់ប្រជាជនមកប្រទេសហើយប្រាប់ថាតិចទៀតឥឡូវចុងក្រោយហើយបើអ្នកឯងមិនថយចេញទេខ្ញុំនឹងបាញ់ទម្លាយធុងនុយក្លេអ៊ែរហ្នឹងហើយបាញ់ឲ្យប្រជ្រិះមកគ្រាប់ពីរគ្រាប់ទៅរត់ជន់ជើងគ្នាទៀតរុស្ស៊ីរត់ជន់ជើងគ្នាតែអ្វីដែលអ៊ុយក្រែនប្រកាសថាបច្ចេកព័ត៌មាននេះថាអ៊ុយក្រែននៅផលិតអាវុធនុយក្លេអ៊ែរខ្លួនឯងនោះដោយសារតែថ្មីនេះលោកសេលេស្គីប្រធានាធិបតីរបស់ប្រទេសអ៊ុយក្រែនបានសំណូមពរឲ្យលោកខាងលិចនឹងអនុញ្ញាតឲ្យគាត់អាចប្រើអាវុធទៅរយៈឆ្ងាយនោះមីស៊ីលរយៈឆ្ងាយនោះបាញ់ចូលទៅរុស្ស៊ីបានដោយសាររុស្ស៊ីបាញ់មកអត់មានសួរអ្នកណាឬក៏អ្នកណាហាមអ្នកណាអីទេអាវុធរបស់កូរ៉េខាងជើងក៏យកមកប្រើបាញ់លើក្បាលប្រជាជនអ៊ុយក្រែនអាវុធរបស់អ៊ីរ៉ង់ក៏យកមកបាញ់ប្រើលើក្បាលប្រជាជនអ៊ុយក្រែនដានប្រជាជនអ៊ុយក្រែនសួរទៅវិញថាចុះរឿងអីអាវុធរបស់អាមេរិករបស់លោកខាងលិចនឹងអ៊ុយក្រែនមិនអាចបាញ់ចូលទៅប្រទេសរុស្ស៊ីវិញបាន
កន្លែងនឹងហើយដែលវាមិនមានភាពយុត្តិធម៌ដល់អ៊ុយក្រែនទើបមានសម្លេងចេញមកថាខ្ញុំនឹងអាវុធនឹងផលិតអាវុធនៅឃ្លាតែក៏មើលស្រាលអ៊ុយក្រែនណាទេណាបាទសម័យសហភាពសូវៀតអ៊ុយក្រែនក៏ផលិតអាវុធបានច្រើនណាស់តាំងពីរថក្រោះតាំងពីមីស៊ីលតាំងពីអីទាំងអស់ហ្នឹងអញ្ចឹងនេះគឺជាសារឲ្យលោកខាងលិចអាមេរិកនិងរុស្ស៊ីចាប់អារម្មណ៍ឲ្យយកទៅគិតយកទៅគិតតើគូបន្តទៀតទេខ្ញុំបានឃើញឃ្លីបមួយរបស់មេចារកម្មរបស់រុស្ស៊ីរបស់យោធារុស្ស៊ីស្ដាយមិនបានខិតឈើទុកគាត់បានលើកឡើងថាមេចារកម្មយោធាមួយហ្នឹងម្នាក់ហ្នឹងរបស់រុស្ស៊ីលើកឡើងថាស្ថានភាពសង្គ្រាមនៅអ៊ុយក្រែននេះរវាងរុស្ស៊ីនិងអ៊ុយក្រែននឹងអាចបញ្ចប់នៅឆ្នាំ2025មានន័យថាឆ្នាំក្រោយយ៉ាងយូរដើមឆ្នាំ2026នេះជាពាក្យរបស់ចារកម្មយោធារុស្ស៊ីលើកឡើងនោះគេឲ្យហេតុផលថាដោយយើងខ្មែរយើងច្រើននិយាយថាធ្វើស្រែនឹងទឹកធ្វើសឹកនឹងបាយគាត់និយាយថាខណៈនេះរុស្ស៊ីខូចខាតធ្ងន់ធ្ងរយោធាអានឹងបាននិយាយដោយឡែកអ្វីដែលឃើញសេដ្ឋកិច្ចថាម៉ាស៊ីនបោះលុយរបស់រុស្ស៊ីនឹងគឺវាខ្ទេចខ្ទីអស់ចិត្តពាក់កណ្ដាលគឺរោងចក្រចម្រាញ់ប្រេងនឹងឯងចឹងតែអ៊ុយក្រែនដាក់តែចាំវាហៅថាធុំសាំងរបស់រុស្ស៊ីនឹងហ្មងបាទនិយាយពាក្យអ្នកលេងល្បែងថាកៅអូវចាក់កៅអូវមិនប្រកបឲ្យលេងល្បែងទេណាបាទភាសានេះបាទវាប្រើទូទៅទេណាបាទតែមិនគួរប្រើពាក្យហ្នឹងសុខទោសទេព្រោះយើងប្រព័ន្ធសបផ្សាយតែកៅអូវនឹងអីដែរកៅអូវកៅម៉ែអាហ្នឹងរឿងផ្សេងទេណាបាទកុំគិតទៅរឿងផ្សឹងណាបាទអញ្ចឹងនេះគឺជាខាខូចខាតឲ្យបាត់បង់របស់រុស្ស៊ីដែលពិបាកស្ដារឡើងវិញទៀតអូខេរុស្ស៊ីអាចទប់ជាមួយនឹងលោកខាងលិចបានមែនអ៊ុយក្រែនទេណាទីណាបច្ចុប្បន្ននេះគឺរុស្ស៊ីកំពុងច្បាំងជាមួយលោកខាងលិចគ្រាន់តែថានិយាយប្រើពាក្យថា NATO ឬក៏មិន NATO ទៅប៉ុណ្្នឹងឯងទៀត NATO អ្នកណាអ្នកតូគឺលោកខាងលិចហ្នឹងឯងទៀតរុស្ស៊ីកំពុងតែច្បាំងជាមួយលោកខាងលិចរីឯលោកខាងលិចវិញគេមើលឃើញថាមានធនធានអាចទប់ជាមួយនៅរុស្ស៊ីបានយូរទៀតដោយសារបាននិយាយទៅអាមេរិកមិនទាន់អស់ពាក់កណ្ដាលហើយទេណាឬក៏មិនទាន់អស់1/3នៃអាវុធរបស់អាមេរិកនៅឡើយទេហើយបើគិតទៅដល់សម្ព័ន្ធមិត្តរបស់គេទៀតដូច្នេះអាវុធនៅច្រើនណាស់អាវុធនៅច្រើនណាស់អានេះអ្នកវិភាគយោធាបានលើកឡើងទៀតហើយយោងទៅតាមឃ្លីបរបស់ជាមេចារកម្មយោធារបស់រុស្ស៊ីលើកឡើងមកទៀតវាស៊ីគ្នាដូច្នេះសង្គ្រាមអាចបញ្ចប់នៅឆ្នាំ2025ឬក៏ដើមឆ្នាំ2026ជាមួយគ្នានោះបើយើងមើលមកខាងទៀតគឺខាងលោកខាងលិចកំពុងតែសស្រាក់សស្រាំហើយក៏ពួតដៃគ្នាដើម្បីជួយអ៊ុយក្រែន
កាន់តែខ្លាំងឡើងខ្លាំងឡើងខ្លាំងឡើងដែលណាម៉ាក់ដែលជាដៃគូដ៏សំខាន់មួយរបស់អ៊ុយក្រែនហើយនៅក្នុងចង្កោមរបស់សម្ព័ន្ធមិត្តបានប្រកាសដកលុយដែលបង្កកលុយរបស់រុស្ស៊ីដែលដែនម៉ាក់បានបង្កករាប់រយលានពាន់លានដុល្លារយកមកឲ្យអ៊ុយក្រែនដើម្បីផលិតអាវុធនេះឃើញទេទៀតឥឡូវហ្នឹងលោកខាងលិចគេយកស្លឹកថ្នោតខ្ចប់ស្គរថ្នោតយកលុយរុស្ស៊ីហ្នឹងផលិតអាវុធដើម្បីវាយរុស្ស៊ីមិនដឹងលោកពូទីនក៏ត្រូវគិតយ៉ាងម៉េចទេនេះទេណាបាទរឿងនេះចេតនារបស់លោកខាងលិចក៏ដូចអ៊ុយក្រែនមិនថ្លើមធំពីមេឃទៅរុករៀនឆ្លៀនពៀនរុស្ស៊ីនោះទេវាគ្រាន់ថាលោកពូទីនខ្លួនឯងពិចារណាទៅដកកម្លាំងទ័ពឬក៏ចរចាដោយសមមុខសមមាត់ជាមួយគ្នាវាចប់វាចប់ហើយកុំឲ្យវារីករាលដាលធំទៅទៀតអ្វីដែលអាមេរិកបារម្ភលោកខាងលិចបារម្ភគឺខ្លាចវារីករាលដាលធំនោះឯងតែបើមិនធ្វើមិនជួយមិនឧបត្ថម្ភលោកពូទីនកាន់តែគ្នឿនទៀតកាន់តែខ្លាំងទៀតហើយនេះនិយាយតាមភាសារបស់អ្នកវិភាគណាទៀតណាអ្នកវិភាគជោធាមិនខ្ញុំបាទទេមិនទៅចេះដឹងអីដល់ប៉ុណ្ណឹងទេទៀតស្ដាប់គេមកហើយយកមកជំរាបជូនឲ្យប្រិមិត្តវិភាគនិងពិចារណាថាតើអ្វីដែលខ្ញុំបាទលើកឡើងតាមអ្វីដែលខ្ញុំបាទដឹងមកនោះវាត្រូវអត់វាត្រឹមត្រូវដែរអត់មានហេតុផលដែរឬអត់ឥឡូវមិនបាច់អីទេយើងមើលគៀបតំបន់គៀបឥឡូវបេការ៉ុតទៀតហើយវាយយកបេការ៉ុតទៀតហើយវាយចូលបេការ៉ុតទៀតហើយដីរុស្ស៊ីទៀតណាអ៊ុយក្រែនវាយប្រសិនបើអ៊ុយក្រែនមិនខ្លាំងទេតូចតែខ្លឹមមែននោះដោយប្រិមិត្តខមែនមកនោះចូលផ្ទះគេទៀតណាចូលលំងផ្ទះគេហើយផ្ទះនឹងមិនផ្ទះតូចផ្ទះតាចទៀតផ្ទះអ្នកធំទៀតហើយអ្នកធំនឹងធ្វើអីអាតូចនឹងអត់បានជិត2ខែហើយនៅគៀកនឹងជិត2ខែមែនទេទៀតធ្វើអីអ្នកធំមានតែកំភ្លើងមានតែណាំឃើញណាំដឹងងប់កំភ្លើងខ្លីកំភ្លើងវែងសឹងជុំវិញផ្ទះទៅណាមកណាអ្នកធំនឹងទៅណាទៅណាមានអង្គរៈនឹង4 10នាក់ហើយអ៊ុយក្រែនកូនតាហានតូចមួយចូលទៅតែនៅ2ខែតិចដាក់អ្នកធំគេថាតិចដាក់តិចដាក់អ្ហ៎អ្នកដែលឈៀអ្នកធំនឹងថាតិចទៀតគេខ្ចប់តិចទៀតគេពាត់ឥឡូវ2ខែហើយមិនត្រឹមតែប៉ុណ្្នឹងទេព័ត៌មានទៅបានទទួលពីម្សិលមិញនេះប្រមូលទាហានទៀតហើយអ្នកធំប្រមូលទាហានទៀតហើយអ្នកធំប្រមូលទាហានឲ្យគ្រប់180,000អ្នកអ្នកធំប្រកាសខែធ្នូជាថ្ងៃបោះឆ្នោតអាមេរិកហើយបោះឆ្នោតហើយវិជ្ជការគេបោះឆ្នោតឥឡូវចាំមើលដល់ណាត្រាំឬក៏ត្រឹមមិនត្រាំត្រាំមិនត្រឹមហ្នឹងគឺតែមិនដឹងអ្នកណាជាប់
អញ្ចឹងគាត់ប្រកាសរួចហើយលោកពូទីនប្រកាសហើយថានឹងប្រមូលកម្លាំងទ័ពដើម្បីបង្ក្រប់ឲ្យទាហានរបស់រុស្ស៊ីនឹងបាន2,300,000នាក់ប្រមូលលើកទី3ហ្នឹងទេណាដូចទី4ហ្នឹងទេណាបាទទី4ហ្នឹងចូលទី4ហ្នឹងលើកនេះនេះហើយគាត់ថាឲ្យគ្រប់ពីព្រោះអានេះជាកូតារបស់ទាហានប្រទេសរបស់គាត់ត្រូវបានត្រូវមាន2,300,000បើមាន2,300,000លើកចិនទៀតលើសទាហានចិនទៀតលើសទាហានឥណ្ឌាទៀតដែលប្រជាជនរបស់គេរាប់ពាន់លានតែលោកពូទីនគាត់ធ្វើឲ្យបាន2,300,000ទាហានរុស្ស៊ីតែឥឡូវហ្នឹងគាត់នៅប្រមាណមានប្រហែលយើងអត់បានដឹងទេតែគ្រាន់តែប្រកាស180,000នាក់ដែលនឹងរើសនៅចុងឆ្នាំនេះដើម្បីបំពេញបន្ថែមអញ្ចឹងអ្នកវិភាគយោធាវាតម្លៃថាអញ្ចឹងមានការខូចខាតច្រើនបាត់បង់ច្រើនហើយបើយើងធ្វើបើលោកអ្នកប្រកែលេខនេះទេណាបាទគណិតវិទ្យាលោកអ្នកអាចពិចារណានឹងវាតម្លៃបានថាលេខទាហានរបស់លោកពូទីននឹងវាច្រើនណាស់គ្រាន់តែប្រមូល2ដង300,000 2ដងដែលគេបាទចាំបានហ្នឹងហើយឥឡូវ180,000នាក់ទៀតហ្នឹងវាលើសចំនួនទាហានរបស់អ៊ុយក្រែនបាត់ទៅហើយលើសដល់ទៅ3ដងរីឯអាវុធហ្នឹង1:10 1:10ហេតុដូចម្ដេចបានជាធ្វើអីអ៊ុយក្រែនមិនបានហេតុដូចម្ដេចបានជាតំបន់គៀកដែលជាទឹកដីរបស់រុស្ស៊ីខ្លួនឯងហ្នឹងយកវិញមិនបានដេញអ៊ុយក្រែនវិញមិនបានឲ្យចេញវិញមិនបាននេះដែលគេវាយតម្លៃថានៅពេលដែលដឹងថាលោកពូទីនប្រមូលទាហានទៀតនោះពិតជាមានកង្វះខាតទាហានហើយយោងទៅតាមឃ្លីបរបស់មេចារកម្មយោធាលើកឡើងទៀតគេអត់និយាយថាទាហានអន់ឬអន់អីអន់នេះគេនិយាយពីរឿងសេដ្ឋកិច្ចដូចយើងធ្លាប់និយាយគ្នាអញ្ចឹងថាចាស់លោកថាធ្វើស្រែនឹងទឹកធ្វើសឹកនឹងបាយហ្នឹងឥឡូវវាអញ្ចឹងហើយវាខូចខាតធ្ងន់ធ្ងរទាំងទាហាននៅសមរភូមិក៏ខូចខាតទាំងសេដ្ឋកិច្ចនៅខាងក្រោយឃ្លាំងសេដ្ឋកិច្ចហ្នឹងក៏បាត់បង់ទៀតហើយអាលុយដែលនៅក្រៅឬក៏រាប់ពាន់រាប់ម៉ឺនលានដុល្លារដែលនៅប្រទេសផ្សេងៗលោកខាងលិចហ្នឹងដែលផ្ញើនៅលោកខាងលិចគេបង្កក់ទុកទៀតមិនត្រឹមបង្កក់ទុកនៅក្នុងឃ្លាំងបាតឃ្លាំងទុកទេគេយកអាលុយហ្នឹងយកមកផលិតអាវុធដើម្បីវាយរុស្ស៊ីវិញទៀតវាបង្ហាញពីអីទៀតវាបង្ហាញពីអីទៀតវាធ្ងន់ធ្ងរណាស់ទៀតណាបាទលោកពូទីនក៏ធ្ងន់ធ្ងរមែនទែនប្រិមិត្តដែលឈៀខាងរុស្ស៊ីអាចជាមិនទទួលយកបានទេមិនអាចទទួលស្គាល់ទេរឿងហ្នឹងតែអានឹងវាជាការវិនិច្ឆ័យរបស់ប្រិមិត្តម្នាក់នៅទៀតណាបាទសម្រាប់ខ្ញុំបាទគិតថាអ្វីដែលអ្នកយោធាអ្នកជំនាញយោធាលោកខាងលិចជាច្រើនប្រទេសបានវាយតម្លៃដូចគ្នាថាលោកពូទីនខូចខាតច្រើនគេនិយាយទៅហិរាប់សែននាក់ដែលបាត់បង់មិនមែនស្លាប់រាប់សែនទាំងអស់នោះទេទៅបីរបួសឲ្យតែរបួសហើយគឺអត់អាចនៅសង្ហរភូមិបានទៀតទេអញ្ចឹងគឺកាត់ចេញហើយបាត់កម្លាំងហើយអញ្ចឹងអាចស្លាប់ឧទាហរណ៍ថា100,000នាក់អញ្ចឹងរបួសអាច200,000ទេណាព្រោះរបួសវាច្រើនជាងស្លាប់
ពួកពេលដែលត្រូវរបួសពេលខ្លះគេជួយទាន់ក៏ប៉ុន្តែទោះជាយ៉ាងណាក្តីគឺអត់អាចមកប្រយុទ្ធទៀតបានទេអ្នកដែលរបួសហ្នឹងអាចថារបួសស្រាលទៅអាចមកជួយសមរភូមិក្រោយអីចឹងទៅអានឹងអាចបានក៏ប៉ុន្តែក្នុងនោះគេកាត់ចេញហើយកម្លាំងហ្នឹងចឹងសរុបសេចក្តីមករុស្ស៊ីត្រូវតែរកវិធីបញ្ចប់សង្គ្រាមឲ្យបានឆាប់អានឹងកាន់តែល្អបើទស្សនៈរបស់មន្ត្រីខាងរុស្ស៊ីមានរបៀបនេះយើងក៏អាចវាយតម្លៃបានដែរថាប្រជាជនរុស្ស៊ីក៏ចង់បានចឹងដែរចង់បានយ៉ាងម៉េចចង់បានបញ្ចប់សង្គ្រាមឲ្យបានឆាប់កាន់តែល្អព្រោះឥឡូវនេះអាដ្រូនស្័យរបស់អ៊ុយក្រែននឹងចូលទៅដល់មូស្គូប្រជាជនមូស្គូធ្លាប់តែដេកលក់សบายវាទៅជាឥឡូវហ្នឹងដេកអត់បានស្រួលដេកមិនបានសម្រានមិនលក់ដោយសារតែបារម្ភថាអាដ្រូននឹងវាមកលើដបូលផ្ទះពេលណាឬក៏ធ្លាក់ចំខ្លួនកំពុងធ្វើដំណើរឬក៏នៅខាងក្រៅនឹងពេលណាអីពេលណាអញ្ចឹងនេះគឺជាទង្វើដែលធ្វើឲ្យលោកពូទីនត្រូវយកទៅពិចារណាត្រូវយកទៅពិចារណាឥឡូវមិញយើងជួបបាននិយាយពីដែនម៉ាក់ដែលយកលុយរបស់រុស្ស៊ីតែគេបកកនឹងយកទៅដើម្បីឲ្យអ៊ុយក្រែនផលិតអាវុធក្នុងនោះផលិតកាំភ្លើងធំដែលគេលើកឡើងទេណាបាទអាវុធគឺកាណុងកាំភ្លើងធំ155មីលីម៉ែត្រដែលបច្ចុប្បន្ននេះអ៊ុយក្រែនផលិតបានហើយខ្លួនឯងទេណាបាទអាកាណុង155មីលីម៉ែត្រតែដែនម៉ាក់យកលុយរុស្ស៊ីនឹងមកដើម្បីជួយឲ្យអ៊ុយក្រែនផលិតមួយជា3មានន័យថាផលិតឲ្យបាន3ដងទៀតអាមួយខែ6ដើមហ្នឹង6កណ្ដុងហ្នឹងគឺវាតិចហ៎ឥឡូវឲ្យបាន18កណ្ដុងមួយខែអូហូប្រិមិត្តរីឯក្របអា155មីលីម៉ែត្ររបស់អ៊ុយក្រែននិងរបស់រុស្ស៊ីខុសគ្នាទៀតអ្នកតាមដានបានវាយតម្លៃថាអា155គ្រាប់155របស់រុស្ស៊ីបាញ់10គ្រាប់មិនស្មើ155អ៊ុយក្រែន2គ្រាប់ទៀតមានន័យថាគ្រាប់កំភ្លើងធំរបស់អ៊ុយក្រែន155មីលីម៉ែត្រនឹងជាគ្រាប់ឆ្លាតវៃមានបំពាក់ទៅដោយគ្រឿងអេលិចត្រូនិកនៅក្នុងគ្រាប់នោះប្រសិនបើប្រៀបធៀបនឹងគ្រាប់រុស្ស៊ីបាញ់មក10គ្រាប់ដើម្បីឲ្យចំគោលដៅហ្នឹង10គ្រាប់បានចំបានខ្ទេចខ្ទីតាមអ្វីដែលខ្លួនចង់បានរីឯគ្រាប់របស់អ៊ុយក្រែនវិញបាញ់តែ1គ្រាប់ឬក៏2គ្រាប់គឺចំគោលដៅហ្នឹងតែម្ដងអត់បាច់រាវនេះអ្វីដែលអ្នកវិភាគគេវិភាគយោធារបស់លោកខាងលិចបានលើកឡើងអានេះប្រទេសស៊ីអេតជាអ្នកជួយជំរុញក៏ដូចជាឧបត្ថម្ភដើម្បីឲ្យរោងចក្រផលិតគ្រាប់155ហ្នឹងកើនកម្លាំងកើនឲ្យទាន់តម្រូវការដែលអ៊ុយក្រែនកំពុងប្រើឃើញទេដែលដំណាក់ជួយកណ្ដុងផលិតកណ្ដុងបាទស៊ីអេតជួយ
ផលិតគ្រាប់ផលិតនៅអ៊ុយក្រែនទេណាបាទផលិតនៅអ៊ុយក្រែនឬក៏ប្រទេសជិតជិតនឹងយើងក៏អាចដឹងបានដូចជា F16 អញ្ចឹង F16 ដែលយើងដឹងហ្នឹងគឺចូលតែ6គ្រឿងទេណាដែលផ្សាយទាំងអស់10ទៀត10ខូចខាត1នៅសល់9ឥឡូវដែលនមប្រកាសហើយថាចុងឆ្នាំនេះ F16 19គ្រឿងរបស់ដែលនមនឹងទៅដល់អ៊ុយក្រែនទៀតតែចូលថ្ងៃណាខែណាចំនួនប្រមាណអីប្រមាណគេមិនអាចនិយាយនឹងឲ្យយើងដឹងជាព័ត៌មានទូទៅយ៉ាងបាទទេអញ្ចឹង F16 ចុងឆ្នាំនេះ F16 ក៏ទៅដល់38 28នេះទីណាបាទ28គ្រឿងអាវុធអា155ឆ្លាតវៃរបស់អ៊ុយក្រែនក៏មានច្រើនមីស៊ីលរបស់អ៊ុយក្រែនដែលផលិតអាប់ដេតខ្លួនឯងហ្នឹងក៏បានរាប់រយគីឡូអាចចូលទៅដល់រុស្ស៊ីបានបាញ់ចូលទៅដល់រុស្ស៊ីបានដោយមិនចាំអាវុធរបស់សម្ព័ន្ធមិត្តអាមេរិករីអែប្រទេសអង់គ្លេសStorm Shadow missile ដែលមានប្រសិទ្ធភាពរបស់អង់គ្លេសនិយាយទៅ Storm Shadow របស់អង់គ្លេសនេះវាល្អជាងអាវុធប្រហាក់ប្រហែលគ្នាជាមួយរុស្ស៊ីដោយសារថា Storm Shadow វាមានកម្លាំងខ្លាំងប្រសិនបើថាឧទាហរណ៍នេះទេណាបាទបើផ្ដាច់ស្ពានអាវុធរបស់រុស្ស៊ីប្រហាក់ប្រហែលគ្នានឹងផ្ដាច់បានដោយឡែក Storm Shadow ទុះសឹងកខ្ទេចមួយកណាត់ហ្មងទៀតបើបោះរុស្ស៊ីធ្លាក់ទៅគឺចំកន្លែងណាគឺវាដាច់កន្លែងហ្នឹងដោយឡែក Storm Shadow របស់អង់គ្លេសបំទុះ Mrs. Scaff របស់បារាំងដែលឲ្យអ៊ុយក្រែនប្រើហ្នឹងទេណាបាទ Scaff ហ្នឹងវាមានផលប្រយោជន៍ខុសគ្នាទៀតខុសគ្នាអាវុធមីស៊ីលដែលលោកខាងលិចឲ្យទៅអ៊ុយក្រែនទេណាបាទបាស្កាស់របស់បារាំងអានឹងវាប៉កែកចោះទម្លុះឧបមាថាធ្វើត្រង់សេក្រាស់ម៉មនេះគឺអត់អង្គើទេក៏តែបើអាក្រាស់នឹងទៅហើយធ្លាក់ហើយរុលចូលបំទុះយកបងទៀតដូចបោះអាមេរិកបាទបោះអាមេរិកគឺដូចជាឈ្មោះអីហើយបោះអាមេរិកដែលច្រើនតែប្រើនៅអ៊ីរ៉ាក់ហ្នឹងទាំងការសម័យអ៊ីរ៉ាក់ហ្នឹងតូណាដូហ្នឹងប្រិមិត្តជួយខមមិនមកផងតូណាដូឬក៏ស្អីទេរបស់អាមេរិកដែលខ្លាំងណាស់ទេណាបាទដែលប្រើនៅអ៊ីរ៉ាក់ហ្នឹងអញ្ចឹងអ្វីទាំងអស់នេះនៅទីណាបង្ហាញឲ្យឃើញថាសង្គ្រាមនៅអ៊ុយក្រែនវាកាន់តែមើលឃើញខ្លះមើលឃើញថាមិនងាយចប់ខ្លះមើលឃើញថាអាចនឹងបញ្ចប់តែហេតុផលដែលថាអាចនឹងបញ្ចប់ពេលឆាប់ៗនេះឆ្នាំក្រោយឬក៏ដើមឆ្នាំ2026មានភាកច្រើនវាតម្លៃរបៀបហ្នឹងយោងទៅតាមការខូចខាតរបស់រុស្ស៊ីច្រើនប្រមូលទាហានថែមខាងលោកខាងលិចអូវជួយបានលុយរុស្ស៊ីនឹងផងជួយអ៊ុយក្រែនទៀតអញ្ចឹងនេះគឺជាហេតុផលដែលធ្វើឲ្យវាតម្លៃតែយើងភាវនាទៀតណាបាទមិនឲ្យចប់ឆាប់ឆាប់ទេបាទធំធ្ងន់ណាទៀតចាវាអត់មានទៅក្របអីនឹងបែងក្របអីនឹងមកប៉ះយើងទេទៀតក៏តែនោះអាក្របប្រេងក្របតំណែងទិញដូរទាំងអស់ហ្នឹង
អូដល់គេឃើញសង្គ្រាមយ៉ាងទៅគេអត់ចាយដល់អត់ចាយនឹងលក់ឲ្យណាទៀតចាចាឆ្កាប៉ិនវាអានេះពិភពលោកណាទៀតណាបាទព្រោះយើងយើងពាក់ព័ន្ធនឹងពិភពលោកបាទដូចកូរ៉េខាងជើងអានឹងអត់អីទេគ្នាណាទិញអីលក់ដូរឯងទាំងអញតែយើងអត់បានទេទៀតចា